សប្តាហ៍មុន130គីឡូយើងលើកអត់រួចអញ្ចឹងសប្តាហ៍នេះយើងមកសាកម្សាទៀតដោយរដងអញ្ចឹងមុននឹងយើងចាប់ផ្ដើមហាត់ឬក៏យើងចាប់ផ្ដើមលើកធ្ងន់ធ្ងរយើងត្រូវ warm up ឬក៏ដូចជាសម្រួលសាច់ដុំឲ្យបានល្អដើម្បីកុំឲ្យមាន injury ហើយយើងលើកបានធ្ងន់កម្រិតណាឬក៏ខ្លាំងកម្រិតណាទេមុននឹងហាត់គឺយើងត្រូវតែ warm up ដើម្បីជៀសវាងកុំឲ្យមានបញ្ហាផ្សេងៗហើយការលើកដូចគ្នាមិនមែនយើងចាប់ផ្ដើមភ្លាមយើងលើក130ភ្លាមទេគឺយើងចាប់ផ្ដើមម្ដងតិចម្ដងតិចអានេះយើងចូល set ទី2ហើយអញ្ចឹង set ទី1ខ្ញុំដាក់មួយ20គីឡូអញ្ចឹងចូល set ទី2ខ្ញុំថែម20គីឡូទៀតអញ្ចឹងចូល set ទី3គឺខ្ញុំដាក់ថែម10គីឡូទៀតអញ្ចឹងទាំងអស់វាឡើងដល់120គីឡូហើយអ្វីដែលសំខាន់ជាងគេនោះទៀតនៅពេលដែលយើងលើកធ្ងន់អ្នកទាំងអស់គ្នាយើងត្រូវការមានខ្សែក្រវ៉ាត់ដើម្បីទប់ឆ្អឹងចង្កេះរបស់យើងព្រោះនៅពេលដែលយើងលើកធ្ងន់វាអាចមានបញ្ហាខ្លាំងដល់ចង្កេះបើសិនជាយើងអត់មានខ្សែក្រវ៉ាត់ទប់ឆ្អឹងចង្កេះរបស់យើងអញ្ចឹងសម្រាប់គីឡូ120នេះគឺខ្ញុំលើកចំនួន3ដងឬក៏3 rep ដើម្បីខ្ញុំលើកគីឡូចុងក្រោយគឺគីឡូ130ដើម្បីឲ្យលើកបានម្ដងឬក៏1 rep ប៉ុន្តែមិនទាន់ដឹងយ៉ាងណាទេថា130នោះពីព្រោះសប្តាហ៍មុនយើងលើកអត់រួចអញ្ចឹងចាំមើលទាំងអស់គ្នាតើសប្តាហ៍នេះខ្ញុំលើករួចអត់។